ទស្សនវិជ្ជាជំនះ7មករាបានបង្កើតពានការប្រកួតបាល់ពេនឹងទីផ្លៃ២ឆ្នាំមុនការប្រកួតបាល់ទាត់ដណ្ដើមពានរង្វាន់វ័យចាស់ 7មករាដែលជាសន្តិភាពឆ្នាំ2026ដែលរៀបចំដោយក្រុមសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពបានប្រកាសរៀបចំការប្រកួតរដូវកាលថ្មីលើកទី4ហើយដោយមានដប់ក្រុមចូលរួមខណៈការប្រកួតនឹងចាប់ផ្ដើមពីថ្ងៃទី7ខែធ្នូឆ្នាំ2026ដល់ថ្ងៃទី7ខែមករាឆ្នាំ2026នៅកីឡដ្ឋានស្តាត់ចាស់ ប៉ុន្តែអ្វីដែលពិសេសឆ្នាំនេះគណៈកម្មការរៀបចំការប្រកួតបានបង្កើតពានថ្មីមួយទៀតបន្ថែមលើពានធំដែលប្រកួត11នាក់លើទីលានគឺពីរង្វាន់ពេលណាន់ទី លោកអុចពិសាលបន្តថាពានពេលដល់ទី16ម៉ែត្រគឺជាពានដាច់ដោយឡែកមានន័យក្រោយចប់រាល់ការប្រកួតក្រុមនីមួយៗត្រូវជ្រើសរើសកីឡាករវ័យ46ឆ្នាំឡើងដើម្បីទាត់បាល់ពេលនឹងទីនិងសន្សំពិន្ទុហើយក្រុមមានពិន្ទុខ្ពស់ជាងគេនិងបានឡើងទៅវគ្គបន្តរហូតរកឃើញក្រុមជ័យលីភី ចំពោះប្រាក់រង្វាន់សម្រាប់ពានធំលេខ1ទទួលបាន8លានរៀលលេខ2ទទួលបាន4លានរៀល រីឯពានពេលនាងទីលេខ1ទទួលបាន4លានរៀលនិងលេខ2ទទួលបាន3លានរៀលចំពោះរូបប្រមុនប្រកួតវិញក្នុងចំណោម10ក្រុមចូលរួមគឺបែងចែកពីពូលរួមមានពូល A គឺមានក្រុមកងយុទ្ធពលខេមរៈភូមិន្ទអិនធីកណ្ដាលសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពខេត្តរតនគិរីនិងក្រុមសវែនក្លិនហ្វូតបលធីមរីឯពូល B គឺមានក្រុម Khmer United មហាហង្វៃចាស់សម្ព័ន្ធយុវជនស្រឡាញ់សន្តិភាព CCMPFC និងក្រុម7NG គោលបំណងការប្រកួតនេះគឺដើម្បីអបអរទិវាជ័យជំនះ7មករាខួបលើកទី 42 ផងនិងលើកកម្ពស់ការលេងកីឡាដើម្បីរឹតចំណងមិត្តភាពសាមគ្គីភាពនិងសុខភាពផង